បាត់ក្បាលដំបងបងប្អូនគឺតំណងមែនតែនមកមហូបនេះឆាកូនលខីត្រីបំពងបងប្អូនដំបងយើងលាងត្រីក្រហមឲ្យស្អាតមកបងប្អូនឲ្យកាត់ជាដុំបែបនេះបងប្អូនគ្រឿងផ្សំយើងមានកូនលខីហាន់បែបនេះខ្ទឹមសខ្ទឹមក្រហមម្ទេសហើយនិងស្លឹកក្រូចជីវ៉ាន់ស៊ុយបងប្អូនបងប្អូនយកម្សៅបំពងយើងយកមកប្រឡាក់ជាមួយនឹងត្រីយើងដាក់ទឹករៀងសើមមកទៅយើងដាក់ទឹកម្សៅបំពងទៅវាជាប់បងប្អូនឥឡូវយើងប្រឡាក់រួចយើងយកមកបំពងខ្លាញ់ឲ្យក្តៅចាំបងប្អូនដាក់ត្រីចូលដល់ពេលយើងបំពងក្រៀមល្អបែបនេះហើយបងប្អូនមកដាក់គល់ខ្ទឹមសនិងខ្ទឹមក្រហមឆាឲ្យឈ្ងុយបន្ទាប់មកយើងដាក់ម្ទេសចូលនិងគល់លខីយើងឆាឲ្យឈ្ងុយបន្តិចមកខ្ញុំដាក់ស៊ុបខ្នុរស្ករប៊ីចេងស្ករត្នោតប្រេងខ្យងហើយយើងឆាឲ្យវារៀងឈ្ងុយបន្ថែមទឹកត្រីទៅមកបងប្អូនឲ្យចាក់ទឹកទៅ2នាទីឲ្យបានហើយកុំចាក់ច្រើនពេកគីឡូវាលែងស្រួយត្រីដែលយើងបំពងណាពេលបងប្អូនឆាចូលគ្នាត្រឡប់ឲ្យវារៀងចូលជាតិហើយបងប្អូនដួសដាក់ចានមកបងប្អូនគឺតំណងមែនតែនឲ្យតែធ្វើមុខម្ហូបនេះបងប្អូនដាំបាយឲ្យលើសមកមិនអញ្ចឹងគឺញ៉ាំបាយអត់គ្រប់ទេមិនជឿបងប្អូនអាចសាកធ្វើញ៉ាំនៅផ្ទះបងប្អូនអរគុណបើមានខុសឆ្គងអីអាចខមមិនខាងក្រោមបានបងប្អូនជួយកែលម្អ page អរគុណជួបគ្នា